bakal dikenang terhidup mau pi Kanada sam sebelah jim sam sebay sam sebunnya ay mau pi New Zealand berbaynya ay mau pi Australia berbaynya ay mau pi Amerika berbaynya ay mau pi Perang Jangan lupa like, share, dan subscribe.
ខ្ញុំបកការណាទាំងអស់សឹងតែជាអ្នកមានតែរងរងក្នុងព័ន្ធនិងប្រកបដោយអត់ដល់ទុកតែតាមការប្រកបដោយ
Kok.
nyom nyom mesra muy mai nyom ការទួតទៅឯការទួតហើយខ្ញុំការទួតខ្ញុំតែមើលថតខ្ញុំផងមើលខ្ញុំជំរាបសួរបងប្អូនក្នុងខេមរ៉ាទេខ្ញុំជំរាបសួរបងប្អូនតែបានឃើញខ្ញុំនៅក្នុងឌីនេះខ្ញុំពើបានទេជំរាបសួរទាំងអស់គ្នាសូមជូនប៉ុនទាំងអស់គ្នាណាបាទស្មាស្មាគ្នា ក្រុងពលាការនេះយើងបានជួបជុំគ្នាហើយមានប្រតិបនៅក្នុងដៃដើម្បីគោរពបូជាថ្វាយព្រះសម្មាសម្ពុទ្ធជាអម្ចាស់សូមប្រកាសអនាគ្រប់ព្រះអង្គញាតិញោមបងប្អូនពុទ្ធបរិស័ទទាំងអស់តែនៅក្នុងព្រះរាជាណាចក្រកម្ពុជាក្តីក្រៅប្រទេសក្តីយើងរៀបចំប្រតិបឬសក្ការៈដើម្បីឧទ្ទិសបូជាមកមហាពុទ្ធិប្រឹកត្រង់ចិត្តនៃផែនដីនៅក្នុងការដឹកនាំដោយខ្ញុំវកាណាខ្ញុំបាទជាគណៈធម្មយត្រា ហើយនឹងមានការដឹកនាំដោយអគ្គមគ្គទេសពីប្រគល់មេចាស់ព្រះអង្គទេវសត្ថាពុយមេត្តាដឹកនាំដូចនេះញាតិញោមពុទ្ធបរិស័ទក្នុងស្រុកខ្មែរទាំងអស់ឥឡូវនេះសូមយើងតោមសម្មាសម្ពុទ្ធាសនមតាសតកវតាសម្មាសម្ពុទ្ធាសរិកិរិយានមាសកា ยำประกาศนาจอมเมียนบ่อประดมเมียนประกอบไป
จำบัวพระองค์อันเมียนครูอาจารย์พระดาพระองค์ลา